បាទថ្ងៃនេះខ្ញុំសូមលើកយកសំណេរតែងសេចក្តីមួយទៀតក្រុមធនបទធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់បាទថ្ងៃនេះខ្ញុំសូមលើកយកចំណុចមួយគឺធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់តាមរយៈសុភាសិតនេះគ្មានឧបមាវិធីអ្វីឡើយគឺប្រាប់តាមត្រង់ឬចំចំតែម្ដងតាមរយៈខ្លឹមសារសុភាសិតខាងលើសបញ្ជាក់ឲ្យឃើញថាអំពើល្អរមែងទទួលបាននៅសេចក្តីស្រឡាញ់ការពេញចិត្តនិងការគោរពកោតសរសើរពីគ្រប់មជ្ឈដ្ឋានចំណែកបុគ្គលទាំងឡាយណាដែលសាងតែអំពើអបាយមុខប្រកាសជាទទួលបានមកវិញទៅតាមទង្វើដែលខ្លួនបានសាងជាក់ជាមិនខានទូយ៉ាងត្រូវបានគេស្អប់ខ្ពើមមិនចូលចិត្តនិងមិនគួរជាទីរាប់អានសម្រាប់មនុស្សគ្រប់គ្នាផងដែរបាទទីនេះសូមមើលតាធ្វើសេចក្តីអធិប្បាយរបស់ខ្ញុំបាទដូចតទៅការបើកើតមកជាមនុស្សហើយមិនគួរណាមានចិត្តបៀតបៀនឬភ័យបាក់អ្នកដទៃឡើយដែលហេតុថាគេក៏ចង់បានសុខដែរតែបើហ៊ានប៉ះពាល់គេនោះខ្លួនឯងក៏មិនបានបាក់សន្ទុះខ្លួនឯងក៏អាចនឹងមានបញ្ហាដែរបើមិនកើតថ្ងៃនេះក៏ថ្ងៃក្រោយគង់តែជួបសំដូចសុភាសិតមួយបានពោលថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់តាមមតិប្រធានខាងលើមានខ្លឹមសារនិងតម្រូវអប់រំយ៉ាងណាខ្លះដើម្បីឈានទៅវាចម្លងដល់ការបកស្រាយសុភាសិតខាងលើនេះជាដំបូងគួរក៏បីយល់នៅពាក្យខាងលើមួយចំនួនសិនដូចជាល្អនិងអាក្រក់ពាក្យថាល្អសំដៅដល់អ្វីដែលគ្មានមន្ទិលគ្មានសើមងភាពល្អប្រសើរត្រឹមត្រូវចំណែកឯអាក្រក់បង្ហាញនៅចំណុចអវិជ្ជមានភាពល្អអកកមិនខ្លាចឆ្លាជារួមមកសុភាសិតខាងលើចង់អប់រំថាបុគ្គលទាំងឡាយបើធ្វើអ្វីហើយរមែងទទួលបានផលនោះបើសាងល្អទទួលបានផលល្អតែបើប្រព្រឹត្តអំពើស្មើគ្រប់វិញនោះនឹងទទួលបានផលអាក្រក់មកវិញជាក់ជាមិនខានគ្រាន់តែយូរនឹងឆាប់បណ្ដោះជាការពិតណាស់អ្នកដែលសាងអំពើកុសលរមែងមានញាតិមិត្តរាប់អានជុំចិត្តតែបើចិត្តកំណាញ់ឬគំរីមិនចេះធ្វើបុណ្យវិញនោះគ្មាននរណាចង់នៅក្បែរឡើយដោយឡែកមានអ្នកខ្លះប្រព្រឹត្តអំពើអបាយមុខដូចជាឆក់ប្លន់ជួញដូរគ្រឿងញៀនជាដើមដល់ពេលអស់លក្ខក៏ត្រូវប៉ូលីសចាប់បានត្រូវមានទោសជាប់គុកច្រវាក់នាំឲ្យខូចឈ្មោះពុយពងវងត្រកូលរីឯអ្នកដែលចេះជួយយកអាសាគ្នាចេះចែករំលែកគ្នាទៅវិញទៅមកនោះនឹងនាំឲ្យសង្គមពោពេញទៅដោយសេចក្តីសុខគ្រប់ពេលវេលាហើយមានអ្នកស្រឡាញ់ជោគជ័យគ្រប់គ្រប់គ្នាបើងាកមកមើលប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យវិញពលពតខៀវសំផនអៀងសេរីដែលជាក្រុមបងធំក្នុងសម័យសន្តិភាពក្នុងបូនសម័យក្នុងបូនសម័យប្រល័យពិសាសត្រូវបានគេកត់ត្រានៅក្នុងការចងចាំថាជាមេដឹកនាំដែលបំផ្លាញសង្គមជាតិយ៉ាងពិតប្រាកដទីបំផុតក៏ត្រូវបានចាប់យកទៅកាត់ទោសតាមច្បាប់ចំណែកឯព្រះបាទនរោត្តមសីហនុដែលមានមរណនាមថាបរមរតនកោវិញប្រោសបានសាងស្នាប្រវត្តិជាច្រើនដូចជាដណ្ដើមឯករាជ្យពេញលេញជូនមាតុភូមិនិងបានជួយបញ្ចប់ចំនួនរាជវង្សខ្មែរនិងខ្មែរទៅផងទោះបីព្រះអង្គសោយទិវង្គតទៅក្ដីក៏គិតទៅនាមព្រះអង្គនៅតែស្ថិតក្នុងក្រអៅបេះដូងរបស់ប្រជារាស្ត្រខ្មែរគ្រប់រូបផងដែររហូតដល់មានសាងរូបសំណាកព្រះអង្គនៅរាជធានីភ្នំពេញទៀតផង
មិនថាប៉ុណ្នេះអំពើល្អមិនចេះសាបសូន្យឡើយថ្លែងពីតួអង្គប្រវេសិន្ទរវិញទ្រង់ខិតខំសាងទានដើម្បីរំដោះប្រជាជនដោយមិនរើសអើងឲ្យរួចផុតពីគ្រោះទុព្ភទុបីកាលពីដំបូងអាណាវជិនរបស់ទ្រង់ទុះកំហឹងរហូតដល់បណ្ដេញព្រះអង្គចេញពីព្រះនគរក្តីក៏ទ្រង់មិនមានការសងសឹកឡើយគឺនៅតែរក្សាចិត្តសាងទានដដែលដរាបដល់ជីវិតចុងក្រោយមិនយូរប៉ុន្មានប្រជាជនព្រះអង្គក៏យល់លើគោលបំណងរបស់ព្រះអង្គពួកគេក៏នាំគ្នាសាទរសូមយាងទ្រង់មកសិរីនៅនគរស្រីពិរិះវិញក្រៅពីនេះគេសង្កេតឃើញថានៅក្នុងរឿងទុំទាវបពុអជួននៅរួមទាំងបដាយទាវដែលរួមសំគំនិតគ្នាងាត់ងរះទុំទាវហើយបង្ខំនាងទាវឲ្យរៀបការជាមួយនឹងមើលងួនថែមទាំងសម្រាប់ទុំចោលទៀតផងទីបំផុតឈាមស្ដាយស្បែកហើយព្រះរាជាក៏បានយាងមកត្បូងឃុំដោយផ្ទាល់ហើយកាត់ទោសប្រហារជីវិតជនទាំងនោះដោយរោះនិងរនាស់ចំណែកឯអ្នកពពួនផ្សេងៗទៀតត្រូវបានបញ្ចូលទៅជាអ្នកងារបើនិយាយពីចៅចិត្តក្នុងរឿងកូឡាបៃលិនរបស់លោកញុកថែមវិញក៏បានស្ដែងឲ្យឃើញថាទោះបីរូបគេជាយុវជនក្រីក្រមែនតែគេមិនដែលធ្វើអ្វីដែលនាំប៉ះពាល់ដល់អ្នកដទៃឡើយមិនខកខូចឬបុបៀននារីភេទក៏ទេដែរចំណែកបាឡាស្រុកវិញសាងតែអំពើអាក្រក់ខុបខិតជាមួយថៅកែផាន់ដែលជាចៅឬជនទុច្ចរិតចុងក្រោយក៏ត្រូវវិនាសហើយចៅចិត្តក៏ក្លាយជាបុគ្គលជាទីទុកចិត្តនិងស្រឡាញ់រាប់អានពីសំណាក់ថៅកែកម្មករជាពិសេសគឺនាងឃុននារីតែម្ដងបើក៏លើកមកមើលរឿងរៀមកេរ្តិ៍វិញក្រុងរៀបអាងអំណាចបើល្បិចខលខូចហ៊ានឆក់យកប្រពន្ធជាទីស្រឡាញ់របស់គេទង្វើនេះប្រះចាក់នឹងធរទោះបីជាពិភេកហោរាហាមមិនក៏មិនស្ដាប់ដែរទីបំផុតនគរលង្កាទាំងមូលក៏ត្រូវវិនាសដោយសារក្រុងរៀបតែម្ដងមិនត្រឹមតែប៉ុណ្ណោះត្រូវបាត់បង់កូននិងកងទ័ពយ៉ាងច្រើននេះក៏ដោយសារការលមកនិងការមតនហានេះឯងសរុបមកសាងអ្វីទទួលបានផលនោះធ្វើល្អបានល្អសាងអាក្រក់ទទួលបាននៅសេចក្តីវិនាសហើយនាំឲ្យអាប់អោនដល់សង្គមរួមទាំងគ្រួសារទៀតផងតួយ៉ាងដូចក្រុងរៀបជាដើមប៉ុន្តែបើប្រព្រឹត្តតែអំពើតាមកន្លងធម៌នោះនឹងធ្វើឲ្យជីវិតជួបតែសុភមង្គលនិងភាពរីកចម្រើនតែម្ដងយោងតាមការបកស្រាយគេអាចសន្និដ្ឋានបានថាសុភាសិតនេះពិតជាមានអំឡ័យអប់រំយ៉ាងវិសេសវិសាលបំផុតសម្រាប់ដឹកនាំមនុស្សគ្រប់រូបឲ្យស្គាល់អ្វីល្អនិងអ្វីដែលអាក្រក់ក្នុងនាមជាកុលបុត្រកុលធីតាខ្មែរគួរតែជៀសឲ្យផុតនៅអំពើអបាយមុខទាំងឡាយហើយងាកមកមើលចំណុចវិជ្ជមានវិញដើម្បីរួមចំណែកកសាងធនធានមនុស្សសម្រាប់ប្រទេសជាតិឲ្យរីកចម្រើនបាទតតងជាមួយនឹងសមីរដែរប្រសិនជាបងប្អូនឬក៏សិស្សនៅសិស្សទាំងឡាយមានចំណងត្រង់ប្រការណានោះអាច comment នៅខាងក្រោមវីដេអូនេះបានហើយនៅពេលដែលខ្ញុំឃើញខ្ញុំនឹងឆ្លើយតបភ្លាមៗឬក៏ធ្វើការបញ្ជូនម្ដងទៀតបាទហើយទីចុងក្រោយនេះសូមជូនពរឲ្យបងប្អូនសិស្សនៅសិស្សទាំងអស់គ្នាប្រឡងជាប់ទាំងអស់គ្នាទទួលបានជោគជ័យក្នុងការសិក្សាបាទសូមអរគុណ